ជាផ្នែកបានចូលផ្នែកតែចូលរោគនៃតាមជាទីអានកែយុរងនៃកែយុថាបានមូលដ្ឋានជាដំណើររបស់នៃខែការឋានពោជរបស់នៃតាមក៏ពលិជាដំណើររបស់ពួករបស់ហើយតាមនេះចន្ទផលដែលជាប្រធានគណៈកម្មការគ្រប់គ្រងការអនុវត្តខែការជាសាស្ត្រាចារ្យពីគុំដែលយើងមានជាគណៈកម្មការនៃការជាតិសូមជួយទីខាងអង្គការបានគូសូមគោរពតាមអង្គលោកឯកត្រីដំណាងពីគុំទី3ជួយណាទេអបរំនិងសំខាន់ខ្លាំងអង្គលោកឯកត្រីជាប្រធានអនុប្រធានទីទីប្រឹក្សាអាជីវកម្មអង្គការដៃគូអញ្ជើញខ្ញុំពីអង្គការសង្គមស៊ីវិលតាមពីវត្តមានរបស់នេះសូមគោរពពីសំណាក់អង្គគុណខ្ញុំមានជាខ្ញុំជាផ្សេងជាផ្ទាល់ជាតំណាងឲ្យអង្គការដែលរួមចំណែកជាមួយនឹងវិស័យអភិបាលជាមួយគណៈកម្មការក្នុងការបំពេញបន្ថែមក្នុងការគ្រប់គ្រងការអនុវត្តយុទ្ធសាស្ត្រជាក់លាក់ក្នុងសង្គមនេះហើយខ្ញុំមានជាសមាជិកនៃគណៈកម្មការគ្រប់គ្រងការអនុវត្តផែនការយុទ្ធសាស្ត្រការពារសង្គមជាខ្ញុំចូលប្រកបតាមដល់ពលរដ្ឋអង្គសហសាមួយជាពិសេសផែនការខាងសុខាភិបាលបានផ្តល់កិត្តិយសតរកាសឲ្យជាខ្ញុំចូលរួមចំណែកជាប្រទេសជាសម្រាប់អារម្មណ៍ក្នុងពិធីសប្បាយរីករាយដំណើរជួបគូឆ្នាំខែបីការអនុវត្តផែនការយុទ្ធសាស្ត្រការពារខ្ញុំសូមជម្រាបការនេះគ្រប់ជំរាបជូនតែដំណើរការអនុវត្តផែនការយុទ្ធសាស្ត្រការពារសង្គមនេះថាពលយើងនៅផ្នែកជាតិវិញគឺទាំងដៃគូអភិវឌ្ឍន៍ទាំងអង្គការសង្គមស៊ីវិលហើយជាពិសេសការចូលរួមឆន្ទៈខ្ពស់ពីរដ្ឋាភិបាលនេះថាលោកបានទទួលរួមគ្នាទទួលស្គាល់ថាការអនុវត្តផែនការចារិកភាពសង្គមយើងថាចារិកភាពសង្គមតាមគោលសំខាន់មួយគឺក្នុងការរួមចំណែកធ្វើកំណែទម្រង់យើងថាថាកម្ពុជាថាបច្ចេកទេសថៃក្នុងក្រមជាតិសូមជម្រាបជូនថាក្នុងនេះរួមចំណែកយ៉ាងខ្លាំងរួមចំណែកនេះគឺពង្រឹងទីផ្សារជុំវិញអភិបាលកិច្ចបានទេតាមការជឿទុកដែរយើងថាអភិបាលទេអភិបាលទេខ្ញុំយើងបោះជំនាញមកជំនាញទៀតគឺអភិបាលទេតាមបែបជឿទុកដែរតើយ៉ាងម៉េចចំណុចនេះគឺជាសូមរួមចំណែកជំរាបជូនថាពង្រឹងការនៃភាពសង្គមនេះគឺថាជាចម្បងហើយគឺតាមតរទៀតទូអភិបាលថ្នាក់ក្រោមជាតិក្រុមប្រឹក្សាលោកយើងតាមច្បាប់នេះថាលោកទទួលបន្ទុកផ្ទាល់ទៅឆ្លើយតបផ្ទាល់ទៅនឹងប្រជាពលរដ្ឋម្ដងរួមចំណាយបង្កើនសមត្ថភាពបង្កើនមានការចូលរួមហើយជាពិសេសទៀតគឺសម្លេងសម្លេងគឺតម្រូវការរបស់ប្រជាពលរដ្ឋតាមសម្លេងរបស់ថៃតម្រូវការរបស់ប្រជារដ្ឋឯណាទៀតគឺរួមចំណាយក្នុងការពិភាក្សាពីការក្នុងការរៀបចំលំហែការអភិវឌ្ឍជាក់ស្ដែងដើម្បីឲ្យសេវារបស់ថ្នាក់ក្រោមជាតិនោះបានមានការឆ្លើយតបនិងមានសមត្ថភាពហើយទៅតាមការពិចារណារបស់ពជាប្រដ្ឋនេះជាបំណងធំរបស់អង្គការជំនួយរបស់ទីរដ្ឋតែបានលើកលែងឋានៈពូករបស់អង្គការគុំស៊ីវើ
ថាអង្គការសង្គមស៊ីវិលរួមចំណែកដើម្បីបំពេញបន្ថែមបំពេញបន្ថែមក្នុងការអនុវត្តដំណើរការនេះដូចជាជោគជ័យនៃការអនុវត្តផែនការកែលម្អសង្គមនេះគឺថាសម្រាប់ដំណាក់កាលតាមរបស់យើងនេះគឺរួមចំណែកជាសំខាន់ពីរដ្ឋាភិបាលលើកថាតាមទៅលើ3សំខាន់សិនគឺជាសេវារបស់ក្រមរក្សាភូមិអប់រំនិងសុខាភិបាលហើយក្នុងនេះវាជួយបំពេញបន្ថែមដោយណាដើម្បីឲ្យប្រជាប្រដ្ឋបានយល់ដឹងលោកអាចពីមិនធានបច្ចេកទេសទៅជាធានបច្ចេកទេសពីមិនដឹងទួលនីតិធានបច្ចេកយល់ដឹងទួលនីតិហើយធានចូលរួមជាស្ដង់ទេហើយរួមចំណែកឲ្យខាងរដ្ឋបាលថ្នាក់ក្រោមជាពិសេសក្រុមប្រឹក្សាលោកបាទជំហរលោកយល់ដឹងពូលោកបាទគួរជាអ្នកដោះសេវាដោះសេវាទៅខាងរដ្ឋជាមួយប្រជាប្រដ្ឋទៅបានដូចថាពេញចិត្តហើយទទួលសេវានិយាយគុណភាពល្អដូច្នេះក្នុងនេះគឺថាទាមទារការយកចិត្តដាក់ថាបាទជំហរពីទាំងសំខាន់ទាំងផ្នែកគ្រប់គ្រងទាំងផ្នែកខាងទទួលសេវាដូច្នេះអង្គការសង្គមស៊ីវិលមានតួនាទីសំខាន់មួយហើយតួនាទីនេះថាយុវជនណៃបំពេញបន្ថែមដូចជាមកទីតាំងទៅជាមួយថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងក្រុមបាក់ឧបចាប់ថ្នាក់ជាតិថ្នាក់ជាតិគឺគឺសូមថាស្រីឬក៏លេខថ្នាក់ខាងខាងរបស់ជួយចូលអស់លោកបាទបាក់ជំហរដូចថាជំរុញសាគឺនៅគណៈកម្មការជាតិដែលតោតទៅលើគោលនយោបាយនេះលោកបានផ្តល់ឱកាសឲ្យខាងសង្គមស៊ីវិលមានសម្លេងក្នុងគណៈកម្មការមិនគាត់តែមានសម្លេងគឺស្មើទៅទៀតជាមួយមួយទៅទៅមួយមួយហើយក្នុងនោះមានតែលក្ខណ្ឌការងារដែលសម្រាប់កម្លាំងហោទៅបានតែតាំងឲ្យយើងខ្ញុំអង្គការរៀនហើយអង្គការផលជីវភាពនេះខាងរួមទីអនុវត្តហើយចាប់ជាដៃគូពួកយើងមើលទៅសំខាន់ទៀតនេះសង្គមនេះមានគោលការណ៍7គោលការណ៍7មានមួយសំខាន់គឺភាពជាដៃគូគឺថាពិភាក្សាគ្នាដើម្បីរៀបរយនីតិវិធីក្នុងការបំពេញបន្ថែមជួយគ្នាទៅវិញទៅមកខ្ញុំចាំអេដាមនេះចាំផលលើបានលើកឡើងថាក្នុងការចាប់ដៃគូក្នុងចំណែកគ្រប់គ្រងអនុវត្តក្នុងរយៈពេលគ្រប់នេះគឺថាត្រូវការពិភាក្សាពួកយើងជាដៃគូយើងនឹងមានចំណុចខ្វះខាតឬខ្វះខាតទីមួយគឺបញ្ហាប្រឈមគឺយើងរួមការពិភាក្សាលើបានការពិភាក្សាបាទខ្ញុំស្មោះត្រង់ទៅវិញទៅមកពីទីតាំងមួយទៅបានបោះជំនឿទៅបានជួយតែខ្ញុំសូមរូបជំនឿជួយតិចដែរទៅដំណើរការអនុវត្តខាងការកិច្ចការសង្គមយុទ្ធសាស្ត្រកិច្ចការនេះសង្គមផ្នែកជាតិនេះគឺតាមឡើយថាជា7ឆ្នាំមកពេលឆ្នាំមួយដែលយើងទៅរួមចំណាយដែរគឺយើងហៅថា DHGT ទៅថាជាអនុវត្តតាមខែបានជ្រាបគឺមានគម្រោងអភិបាលកិច្ចគម្រោងនេះហៅថាគម្រោងជាក់លាក់ពីសង្គមដែលមានការគាំទ្រពីខាងធនាគារពិភពលោកហើយក្នុងនោះគឺបានផ្ដើមដោយមានអង្គការសង្គមស៊ីវិលនៅក្នុងគណៈកម្មការជាតិទាំងឡាយហើយនេះមកគណៈកម្មការជាតិហើយដល់នេះចំណុចជាប្រធានខ្ញុំនៅក្នុងសមាជិកទាំងឡាយគឺមានទាំងសង្គមស៊ីវិលចូលរួមដល់ប្រតិបត្តិហើយពេលដែលយើងដល់ប្រតិបត្តិថ្នាក់ជាតិលោកខាងត្រូវកែគុណយុទ្ធសាស្ត្រនៅខាងដែលដំណើរការនេះយើងមានប្រវត្តិរួមមួយហើយហើយតបពេលដំណើរការយកបទពិសោធន៍នេះយើងរៀបចំជាផែនការយុទ្ធសាស្ត្រទៀតផ្នែកជាតិលោកជាផ្នែករៀបផែនការខាងគោជោរបស់បានបង្កើតជាគណៈកម្មការដែលមានដំណើរការគ្រប់គ្រាន់3អ្នកលោកចូលរួមជារៀបចំយុទ្ធសាស្ត្រផ្នែកជាតិរបស់យើងនេះគឺថាចូលរួមយ៉ាងសកម្មពីម្ចាស់ជំនួយពីអង្គការសង្គមស៊ីវិលហើយយើងចូលដំណើរការរៀបចំឧបករណ៍នីតិវិធីនេះក៏យើងបានចូលរួម
បានចូលរួមនៅខេត្តកំពង់ចាមទីយើងបានមកទីនេះក្នុងការអនុវត្តទីចាំឧបករណ៍សាររបងដំណើរការដាក់ពិសុទ្ធនៅក្នុងភូមិហើយដែលជាមួយគ្នានេះគឺយុទ្ធសាស្ត្រវិបានភាសាគ្នាច្រើនចូលក្រុមយុទ្ធសាស្ត្រឆ្នាំ2015យើងបានធ្វើការសាររបងយើងមានផ្នែកការតិចតួចទាំងក្នុងភូមិស៊ីវិលជាមួយនឹងនៃផ្នែកការខាងគោលជួយយើងចាប់ដៃគ្នាដំណើរការនេះហើយគឺជាហោដោយយើងរៀបចំឯកសារអំពីទិសខាងគុំស្វើទៅចូលរួមតយបាល់តទេបាទដូចជាចំក្រោយគឺយើងបានឯកសារមួយដែលសំរុំមែនតែនសំរុំមែនតែនទាំងគុំស្វើទាំងផ្នែកក្រុមជាមានអត្រាប្រាក់ហើយយើងបន្តរួមទៀតដោយការខាងរបស់ឆ្នាំហើយខាងអង្គការគុំស្វើចំបងសម្រាប់ឆ្នាំ2015ហើយនឹងគិតថាឈានចូល2016នេះគឺមានចំបង5 6ខាងគុំអង្គការសង្គមស៊ីវិលគុំដែលរួមចំណែកចំណែកចាំគឺមានប្រូធ្វើដល់ទៅលើ40ស្រុកទៀតនៅ40ស្រុកទៀតដែលចាំគឺដល់80នៅបរិការខាងខាងផ្នែកខាងអង្គការនឹងមានច្រើនទៅខាងរាជរដ្ឋាភិបាលលោកនឹងមានកម្លាំងដំណើរខាងនេះដូច្នេះក្នុងការរួមចំណែកវិញបានរួមចំណែកច្រើនហើយតាមទីគឺជាចំណុចចាប់ផ្ដើមទីយើងនឹងបន្តចាប់ដៃគ្នារួមចំណែកថ្ងៃនេះតែជាក់ស្ដែងថ្ងៃនេះគឺយើងចាប់ផ្ដើមមានរយៈពេល3ថ្ងៃហើយបាត់ចូលរៀនមានក្នុងដំណាក់កាលសារវងនឹងជាសិក្ខាកម្មតាមពីអង្គការទាំង6ថ្ងៃនេះបានជួយមកក្នុងការទាំង6លោកសាស្ត្រាចារ្យជាអ្នកចូលរួមផងហើយជាអ្នកបដអតិយបាលផងចែករំលែកបទពិសោធន៍ផងនឹងជាផ្នែកគ្រប់គ្រងនឹងដំណើរការគឺថាយើងត្រូវចាប់ដៃពិភាក្សាគ្នាហើយចាំបានជួបសារជាមួយនឹងខាងក្រុមអង្គការសង្គមស៊ីវិលនឹងមានចំណុចមួយសំខាន់ដែលចង់ចែករំលែកគឺថាក្នុងការចាប់ដើមពិភាក្សាគូយើងតែងតែជួបប្រទះបរិលក្ខណៈបញ្ហាប្រឈមទាំងសងខាងឬក៏បញ្ហានយោបាយជួបប្រទះនៅមូលដ្ឋានអត់អីទេធម្មតាយើងអនុវត្តយើងនឹងជួបហើយយើងនឹងជួបបទពិសោធន៍របស់យើងឆ្លងយើងនឹងជួបនៅក្នុងកម្មវិធីសិលាគឺនៅយូរគឺយើងជួបច្រើនបន្តែពេលដែលអ្នកក្រៅទៅសួរថាមានបញ្ហាទេយើងថាអត់មានទេគឺថាអឺឬសូមបញ្ហាច្រើនហើយមិនអត់មានយើងដោះអស់ហើយយើងដោះហើយដូចពេលដែលយើងបញ្ហាប្រឈមលើខ្វះលើពីនេះបានឲ្យទៅជួយសំខាន់ថាសំខាន់សំខាន់លើខ្វះទីមួយបំពេញខែទាំងបច្ចេកទេសទាំងការអនុវត្តជាក់ស្ដែងការវិភាគរបស់ក្រុមនេះយើងត្រូវការពិភាក្សាទីឲ្យកំណត់ចាំខាងក្នុងអីអង្គការសាលានេះគឺយើងមានឆ្លងកាត់អតិសោរបស់យើងមួយនៅក្នុងកម្មវិធីសិលាគឺយើងចាប់ជាដៃគូយើងតែងទទួលបញ្ហាប្រឈមប៉ុន្តែសំខាន់របស់ស្រីនេះគឺយើងពិភាក្សាពិភាក្សាដើម្បីឲ្យមានការយល់ថាយើងគិតប្រជែងហើយធ្វើការទីគិតខាងចុះពិភាក្សាវានាំឲ្យយើងមានការលើកបកស្រាយព្រឺបាទមានការបកស្រាយព្រឺយើងប្រើយើងព្រឺយល់ហើយយើងមានការប្រងព្រៀងគ្នាយើងចាប់ដៃគ្នាអនុវត្តទៀតរបស់ទៅជួបការលំបាកយើងបកប្រោនតិចបកមានថាតិចវិធីសាស្ត្រនេះបកថាបកកសាងព្រឹកទៀតសម្បីតែយើងពីគ្រូថាណាពលតែយើងមានជួបផ្ទះការបញ្ហាប្រឈមតិចគឺប៉ុន្តែយើងប្រកបវិធីសាស្ត្រនេះចំណុចនេះសំខាន់មែនតើខ្ញុំសូមជម្រាបជូនហើយការចូលរួមជាគោលការណ៍មួយនៅក្នុងគោលការណ៍ទាំង7ហើយជាពិសេសមានដែលមួយទីខាងដែរជាបាក់ចំហគូវីថ្មីទាំងអស់គ្នាដូច្នេះយើងបាក់ចំហយើងជួងថារបស់ជំនាញចេញពីចំណុចដែលយើងបន្តធ្វើមិនអីទេយើងប្រកបវិធីសាស្ត្រនេះហើយខ្ញុំក៏សូមស
ូមកម្មវិធីឡើងនេះទៅពួកទីប្រឹក្សាព្រឹទ្ធសាស្ត្រទៅតាមទួលសំខាន់ពលលើឆ្នាំនេះនេះខាងអង្គការសង្គមស៊ីវិលយើងក៏វិជាសាស្ត្រជាជាមួយទាំងទីប្រឹក្សាព្រឹទ្ធសាស្ត្រទៀតដើម្បីពលយើងជួយចែកទេសនាយើងរួមគ្នាគ្រប់គ្រងខាងទាំងផ្នែកគ្រប់គ្រងផងទាំងផ្នែកទទួលសេវាផងហើយបងទៀតចូលដល់ខាងអង្គការសង្គមស៊ីវិលយើងដែលជាបាត់ខាងនេះរួមចំណែកផ្នែកផ្នែកផងនេះជាខាងយើងសំខាន់តាមការតាមមកដើម្បីធ្វើការបង្ហាញទីចំណុចខ្វះខាតហើយរាល់ចំណុចខ្វះខាតដែលយើងជួបប្រទះទីជួបជ័យពួកយើងមិនរំលងយើងដោះស្រាយរួមគ្នាយើងគិតរួមគ្នាអញ្ចឹងខ្ញុំសូមចូលរួមចំណែកជួយចាស់ហើយចូលរួមដល់ទៀតហើយមកចូលដល់ដែលខាងខាងខាងចូលរួមផងដែលលោកបានគាត់តែមានចារនៅក្នុងឯកសារនេះគឺយើងគួរតែស្ដែងថ្ងៃនេះជាសារគឺថាមិនរំលងទេបានឲ្យអង្គការដៃគូរបស់យើងដែលគាត់ហ្នឹងមករួមចំណែកគួរតែនេះគួរសម្លេងដូចគ្នាសម្លេងរួមគ្នាដើម្បីយើងរួមយើងដល់សម្លេងជុំទៅឲ្យផ្នែកខេត្តផ្នែកស្រុកហើយនិងផ្នែកគុំអភិវឌ្ឍន៍ផ្ទាល់ទីបញ្ចប់ខ្ញុំសូមគោរពថ្លែងអរគុណហើយសូមជូនពរឲ្យអង្គសិក្ខាសាលាមកធ្វើរបស់យើងជាតាមរយៈពេល3ថ្ងៃនេះប្រកបដោយផ្នែកខាងហើយខ្ញុំគិតថាដំណើរការឆ្លងកាត់ការសហការធ្វើនេះសំខាន់ថាការដូចជាមានមតិមានយោបល់រួមគ្នាជួយតាមគ្រូមកពីថ្នាក់ជាតិមានហើយប៉ុន្តែដឹងមិនអស់នៅថ្នាក់ខេត្តថ្នាក់ស្រុកថ្នាក់ខេត្តស្រុករួមចំណែកតាមរបបខាងទៀតខ្ញុំសូមបាទអរគុណដល់ថ្ងៃសូមអរគុណដល់អង្គការឡាតែមូលបាទតរកាហើយយើងខ្ញុំសំណាងអង្គការសង្គមស៊ីវិលយើងរួមចំណែកមានប្រតិភូគឺថាយើងនឹងបន្តជំរុញទីទាំងផ្នែកជាតិទាំងផ្នែកខេត្តទាំងផ្នែកមូលដ្ឋានតាមមូលដ្ឋានសំខាន់ជាមួយទៀតផ្នែកមូលដ្ឋាននេះតាមយុទ្ធសាស្ត្ររបស់យើងនឹងមានទាំងវិជាបរិបត្តិដែលជាអ្នកគ្រប់គ្រងសម្ពូលជានៃពីសង្គមនៅផ្នែកមូលដ្ឋានទៀតហើយលោកដើរតួនាទីក្នុងការជួយសម្របសម្រួលពេលដែលដាក់បន្ទុកទាំងផ្នែកជាមួយវិជាបរិបត្តិផងទាំងជាមួយក្រុមប្រឹក្សាផងនេះគឺជាជំនាញថ្មីរបស់យើងដែលយើងបានបកស្រាយកាលដូច្នេះបាទអ្នកត្រូវការការតាមចិត្តបើកជំហរនៅមូលដ្ឋានហើយជាទឹកថាទាំង NGO អង្គការដៃគូទាំងពីប្រឹក្សាយើងរួមគ្នានឹងចាប់ដៃគ្នាខ្លាំងខ្លាំងក្នុងតាំងចិត្តយើងត្រូវជួយបំភ្លឺទីដើម្បីយកបទជំនាញជាវិធីដែលតែពីផ្សេងផ្សេងក្នុងការបំជំនាញរបស់ខ្ញុំសូមថ្លែងអរគុណដល់អង្គការក្នុងមូលសុខជួយពោហើយសិក្ខាសាលាតាមពីបានដំណើរការបានជោគជ័យហើយសូមជូនពរអសុភិកអរជាជំនួយសូមគោរពអរគុណ